จิตได้ทลบหลอปีมนเปลนี้ขมีนลายจิตบาปรังมองหานกายปลายจิตขย่อมหายสุสดายปุกไม้บองโปถึงออกคณิบาทงานนี้พองได้มาจุบจมูกขยมบาแต่ท้ายគឺឃើញថាវីដេអូមុនគឺខ្ញុំបាទបាននិយាយរឿងកងប្រសាអ្នកមានភាគទី59ហើយនៅក្នុងថ្ងៃនេះផងដែរគឺខ្ញុំបាទចង់និយាយរឿងកងប្រសាអ្នកមានភាគទី60ចង់នឹងថាកងប្រសាអ្នកមានភាគទី60ហ្នឹងវាសាច់រឿងល្អមើលកម្រិតណានោះអញ្ចឹងសូមអញ្ជើញពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាជាមួយខ្ញុំបាទនៅក្នុងពេលនេះដូចតទៅ Let's go បានធូរខ្លះហើយនៅងើបបាទអូយតាមមិនកាទេឈឺណាស់ឡាឡានតាឡាឡានបងនៅបងខ្ញុំត្រូវតែពីណៃនាងក្នុងនាមខ្ញុំជាបងស្រីធំនៅក្នុងផ្ទះនេះថាម៉េចពីណៃហេម្ដាយក្មេករបស់អ្នកនាងកំពុងតែដើរមកហើយតែមករកយើងកាលដែលយើងពីណៃដានីកាលពីល្ងាចមិញតែមកដឹងអត់ថ្ងៃមិញថាគេមករកអ្នកណាគេមករកតែបងថ្លៃដានីនឹងឯងអឯងចង់និយាយថាគេលួចស្រឡាញ់ដានីបងមិនមែនបែបនោះចឹងមិនតែម៉ាក់ឃើញប្រច័នឃើញហួងហែងឃើញឆ្លុះគ្នាជាមួយបងវងរាល់លើកនឹងឲ្យតែជួបគ្នារឿងកូនប្រសាអ្នកមានបាទអូខេនៅក្នុងពេលនេះផងដែរពុកម៉ែបងប្អូនទាំងអស់គ្នាគឺបានទស្សនាវីដេអូចប់ដូចខ្ញុំដែរហើយពុកម៉ែបងប្អូនទាំងអស់គ្នាប្រកាសជាបានឃើញហើយគឺឃើញថាដំបងបាទគឺឃើញថាឡាឡែនគឺមិនដឹងជាគាត់ទៅណាទៅណីទេគឺបានជួបជាមួយនឹងវងហើយគាត់បានដួលដួលហើយឈឺកជើងឈឺអីចឹងណាហើយវងគាត់ក៏បានលើក3អីចឹងទៅហើយអូគឺតកងអីស៊ូអីស៊ូនំទៅកាន់ឡាឡែនមិនហើយចឹងបានរឹតជើងរឹតអីឲ្យដល់ពេលវងគ្រាឡើងឡើងដឹងឡាឡែនធ្វើម៉េចហ៎អូអូអើយខ្ញុំក្រោកមិនរួចទេអីណាឃើញប្រុសស្អាតបាននេះឡាឡែននេះមិនធម្មតាដៃគេទេអូនកុំណាកុំណាដានីមកទឿននេះដល់ស៊ីកំភ្លៀងលហើយហើយគឺថាតនឹងពិតជាល្អមើលខ្លាំងមែនតើគឺថាឡាឡែនបានចេញអាកប្បកិរិយាមួយដូចថាស៊ីអារម្មណ៍ទាក់ទាញវងអញ្ចឹងណាតែចៃដល់នេះវងអត់មើលឯងវងអត់ចាប់អារម្មណ៍ឯងវងចាប់អារម្មណ៍តែដានីម្នាក់គាត់គឺវងពិតជាមនុស្សល្អមែនតើសូមសរសើរគាត់ណាហើយត្រង់ចំណុចនឹងផងដែរគឺឃើញថាស្រីកុចក៏បានដើរមកហើយបានឃើញក៏បានភ្ញាក់បាត់ហាតាមពិតគឺជាបងស្រីឡាឡែនតាគឺបានទួលបានអីទៅដូចថាបណិបណៈប៉ះខ្លួនប៉ះប្រានេះជាមួយនឹងបងប្រុសរបស់ខ្លួនគឺជាលោកវងហ្នឹងហើយក៏លេចទៅមើលចំណុចនឹងដូចគ្នាពុកម៉ែបងប្អូនទាំងអស់គ្នាគឺឃើញហើយគឺឃើញថាលោកពងលោកពងក៏ដើរមកដល់លេខគ្នាហើយក៏បានស្រែកហាភ្ញាក់ផ្អើលណាហាតាមពិតគឺជាឡាឡានទេតើហើយឡាឡានគ្រាន់តែឮសំឡេងរបស់លោកពងគឺងាកមកឡើងលឿនហើយមានអារម្មណ៍ថាមិនដឹងជាគាត់ភ័យឬក៏ភ្ញាក់ផ្អើលសាររឿងអ្វីគឺគាត់បានគេថាលន់មាត់ហាបងលោកពងទេតើអីចឹងណាមិនដឹងថាពីរនាក់គាត់នឹងត្រូវជាអ្វីនឹងគ្នាជាខ្សែបងប្អូនឬក៏មានទំនាក់ទំនងគ្នាអ្វីបានជាឃើញមកគ្នាមានអារម្មណ៍ថាដូចភ័យរៀងខ្លួនណាដល់ពេលជួបរឿងដែលថាមិនគប់បីណាឃើញថាឡាឡែនមានអារម្មណ៍ថាភ្ញាក់ផ្អើលហើយមានអារម្មណ៍ថាភ័យផងអីផងដល់ពេលឃើញដំបងក្រាន់តែស្រីគុជមិនប្រមាណដល់ពេលលោកពងគឺមានអារម្មណ៍ថាភ្ញាក់ផ្អើលហើយមានអារម្មណ៍ថាភ័យចឹងហើយគឺពិតជាល្អមើលខ្លាំងមែនទែនតែមិនដឹងថាមានរឿងអ្វីកើតឡើងខ្លះហើយត្រង់ចំណុចហ្នឹងមិនដឹងថាវានឹងមានរឿងអ្វីកើតឡើងទេពីព្រោះអីគឺឃើញថាលោកពងគឺគាត់បានស្រឡាញ់ដានីហើយគាត់បាននិយាយទៅកាន់វងហើយគឺគាត់ឲ្យវងហ្នឹងមើលថែបើសិនជាឲ្យដានីឈឺចាប់អីចឹងគឺគាត់ក៏មិនលើកលែងឲ្យវងដែរហើយមិនដឹងថាត្រង់ចំណុចហ្នឹងលោកពងហ្នឹងធ្វើអ្វីទៅកាន់វងដែរឬអត់ទេគឺយើងមានតែចាំមើលទាំងអស់គ្នាចង់ដឹងថាវាល្អមើលកម្រិតណានោះឥឡូវត្រង់ចំណុចហ្នឹងគឺខ្ញុំបាទមានតែប្រប៉ុណ្្នឹងឯងដែលចង់និយាយអញ្ចឹងក៏លេចមកមើលចំណុចមួយទៀតពុកម៉ែបងប្អូនទាំងអស់គ្នាហើយគឺឃើញថាបងធំមេសាងគឺបាទគឺឃើញថា
ស្រីណាតគឺបានប្រកាសខ្លួនគឺជាបងស្រីធំនៅក្នុងផ្ទះតកូលជំទាវផាហ្នឹងគឺជាបងស្រីធំម្នាក់ដែរនៅក្នុងតកូលហ្នឹងនៅក្នុងផ្ទះហ្នឹងគឺត្រូវតែដាក់ទោសគឺត្រូវពិន័យទៅកាន់ដានីមិនដឹងថាមូលហេតុអីបានពិន័យដានីធ្វើបាបដានីឬក៏ដោយសារតែលោកវងស្រឡាញ់ដានីឬក៏លោកពងស្រឡាញ់ដានីទើបធ្វើឲ្យនាងណាតនឹងមានការចំណែនអន់ចិត្តអីទើបធ្វើដល់ឈានដល់ការប្រមានពិន័យទៅកាន់ដានីហើយក៏មិនដឹងថាធ្វើអ្វីខ្លះទៅកាន់ដានីឯងហើយត្រង់ចំណុចហ្នឹងក៏មានអារម្មណ៍ដែរមានកន្លែងដែលចាប់អារម្មណ៍ដែរគឺឃើញហើយគឺឃើញថាណាន់ស៊ីគ្រាន់តែលឺនាងណានិយាយថាត្រូវពិន័យទៅកាន់ដានីគឺណាន់ស៊ីគឺគាត់មានអារម្មណ៍ថាយកអើហាពិន័យផងហ៎គ្រាន់តែរឿងប៉ុណ្្នឹងអញ្ចឹងហើយមិនដឹងថាពេលនេះណាន់ស៊ីគឺគាត់កែខ្លួនជាល្អគឺគាត់តាមជួយដានីវិញឬយ៉ាងណាឬក៏គាត់នៅតែធ្វើបាបទៅកាន់ដានីអញ្ចឹងហើយគឺត្រង់ចំណុចហ្នឹងគឺខ្ញុំបាទពិតជាឆ្ងល់ខ្លាំងណាស់អញ្ចឹងមានតែចាំមើលទស្សនាទាំងអស់គ្នាតើថាចឹងត្រង់ចំណុចហ្នឹងវាមានរឿងអ្វីកើតឡើងខ្លះទៅឈានដល់ការបណីទៅកាន់ដានីធ្វើបាបដានីហ្នឹងហើយរីឯណាន់ស៊ីវិញខ្ញុំគិតថាគាត់ប្រហែលជាកែខ្លួនគាត់ប្រហែលជាខ្លាចជាមនុស្សល្អហើយគាត់នឹងកែខ្លួនជួយទៅដានីវិញពីព្រោះអីគឺឃើញថាគាត់បាត់បង់លោកម្ចាស់រត់ហើយហើយមិញភាពក៏បានស្លាប់ដែរអញ្ចឹងប្រហែលជាគាត់ដឹងខ្លួនដឹងកំហុសហើយគឺគាត់នឹងកែខ្លួនធ្វើល្អទៅជាមួយដានីវិញពីព្រោះអីដានីនឹងខ្លាចជាបងស្រីពីព្រោះអីគឺដានីជាកូនលោកម្ចាស់រត់ដែលពិតប្រាកដអញ្ចឹងអញ្ចឹងហើយវាពិតជាល្អមើលខ្លាំងត្រង់ចំណុចនឹងហើយមានការតាក់ទាញមានអារម្មណ៍ថាល្អមើលខ្លាំងចឹងហើយពុកម៉ែបងប្អូនទាំងអស់គ្នាចាំទស្សនាទាំងអស់គ្នាជាមួយនឹងខ្ញុំដែរឥឡូវត្រង់ចំណុចនេះគឺខ្ញុំបាទសូមតែនិយាយតែប៉ុណ្្នឹងឯងឥឡូវក៏លេខមកមើលចំណុចមួយទៀតពុកម៉ែបងប្អូនទាំងអស់គ្នាគឺហើយគឺឃើញថានាងណាតមានអារម្មណ៍ថាភ័យខ្លួនណាស់គ្រាន់តែអ្នកបំរើថាអ្នកនាងម្ដាយក្មេងរបស់អ្នកនាងកំពុងតែដើរសំដៅមករកអ្នកនាងហើយគឺភ័យខ្លួនណាស់នាងណាតបាននិយាយឬក៏តិចដើរមករោគនាងហ្នឹងដោយសារតែរឿងនាងពិន័យទៅកាន់ដានីពីល្ងាចមិញអីចឹងណាគឺភ័យខ្លួនខ្លាំងមែនទេពីព្រោះអីដឹងថាខ្លួនឯងធ្វើខុសដែលបានធ្វើទីរន្តកម្មទៅកាន់ដានីអញ្ចឹងហើយត្រង់ចំណុចហ្នឹងមិនដឹងថាជំទាវផាហ្នឹងគាត់បានដើរចូលដល់ក្នុងបន្ទប់របស់នាងណាតឬក៏មិនដឹងថាកើតគ្រាន់តែដើរកាត់ឬក៏មិនដឹងឯងគឺខ្ញុំបាទក៏អត់ដឹងឯងអញ្ចឹងយើងចាំទស្សនាទាំងអស់គ្នាបាទវាពិតជាល្អមើលខ្លាំងមែនតើអញ្ចឹងហើយយើងចាំទស្សនាទាំងអស់គ្នាថាអាត្រង់ចំណុចហ្នឹងត្រង់ចំណុចដែលនាងណាតភ័យខ្លាចតិចអ្នកម្ដាយហ្នឹងគាត់ដើរមករករឿងអីចឹងណាខ្លាចជំទាវផាហ្នឹងដើរមករករឿងដើរមកស្ដីបន្ទោសអីឲ្យអីចឹងទៅគឺភ័យខ្លាចឥឡូវត្រង់ចំណុចហ្នឹងខ្ញុំបាទមានតែប៉ុណ្្នឹងឥឡូវក៏លេខមកមើលចំណុចមួយទៀតពុកម៉ែបងប្អូនទាំងអស់គ្នាគឺប្រកាសជាឃើញច្បាស់ហើយគឺឃើញថាស្រីគុជបានយករឿងទាំងអស់ហ្នឹងទៅកាន់ទៅប្រាប់ជំទាវផាថាលោកនពងនឹងមករោគតែដានីឯងគឺមករោគតែដានីហើយឲ្យតែពេលឃើញដានីហើយឃើញវងនឹងតែងតែប្រច័ណ្ឌហួងហែងរោគរឿងវងលហូតអីចឹងហើយជំទាវផានឹងគាត់បាននិយាយឬក៏ឯងនឹងចង់និយាយថាលោកនពងនឹងស្រឡាញ់ដានីអីចឹងគឺធ្វើឲ្យជំទាវផានកាន់តែមានការឆ្ងល់មានការសង្ស័យតាមដានដែរគឺតាមដានលោកពងជាមួយដាននេះនឹងមានទំនាក់ទំនងអ្វីនឹងគ្នាតើត្រូវជាអ្វីនឹងគ្នាទៅរីអញ្ចឹងហើយគឺឃើញថាសាច់រឿងរឹតតែល្អមើលខ្លាំងឡើងហើយខ្លាំងឡើងហើយហើយក្នុងសាច់រឿងនឹងដែរក៏វាចិត្តនឹងដល់ការបញ្ចប់ដូចគ្នាពីព្រោះអីឃើញថា
រឿងវាលាតត្បាងច្រើនណាហើយបានណាន់ស៊ីគឺលាតត្បាងមួយហើយនៅតែជំទាវផាជំទាវផាខ្ញុំគិតថាប្រហែលជាលាតត្បាងដោយនឹងរឿងនឹងរឿងបកអក្រាទាំងអស់គឺគ្រប់យ៉ាងព្រោះអីគឺឃើញថានឹងរឿងហ្នឹងមិនមែនជានឹងរឿងទេនឹងរឿងគឺស្លាប់បាត់ហើយអញ្ចឹងគឺជាមិញគៀនខ្លាយខ្លួនជានឹងរឿងគឺវាពិតជាល្អមើលខ្លាំងណាស់ត្រង់ចំណុចហ្នឹងឥឡូវក៏លេចមកមើលចំណុចហ្នឹងដដែលពុកម៉ែបងប្អូនគិតថាវានឹងមានអ្វីកើតឡើងទេត្រង់ចំណុចហ្នឹងពីព្រោះអីស្រីកុចបាននិយាយរៀបរាប់យ៉ាងលំអិតទៅការជំទាវផាអញ្ចេះមួយអញ្ចេះពីរអីចឹងទៅធ្វើឲ្យជំទាវផានឹងមានការសង្ស័យទៅការដានីជាមួយនឹងលោកពងទៀតហើយគឺវាពិតជាឲ្យយើងនឹងឆ្ងល់ហើយយើងតាមដានរិតតែខ្លាំងឡើងខ្លាំងឡើងអញ្ចឹងសម្រាប់វីដេអូនេះផងដែរគឺខ្ញុំបាទមានតែប្រប៉ុណ្្នឹងឯងដែលចង់និយាយចែករំលែកទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យបានដឹងថារឿងកូនប្រសាអ្នកមានភាគទី60វាពិតជាល្អមើលខ្លាំងមែនទែនអញ្ចឹងហើយចាំទស្សនាទាំងអស់គ្នាជាមួយខ្ញុំបាទនៅក្នុងយប់ថ្ងៃច័ន្ទហ្នឹងម៉ោង 7:08 គឺនឹង live ផ្ទាល់ហើយអញ្ចឹងបើសិនជាវីដេអូរបស់ខ្ញុំបាទមានកំហុសខុសឆ្គងត្រង់ប្រការណាមួយក្តីសូមពុកម៉ែបងប្អូនមេត្តាខន្តីអភ័យទោសឲ្យរូបខ្ញុំបាទផងដែរហើយបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាចូលចិត្តនៅវីដេអូរបស់ខ្ញុំបាទសូមពុកម៉ែបងប្អូនជួយចុច like ចុច share ជួយ subscribe ខ្ញុំបាទម្នាក់មួយផងទុកជាកម្លាំងចិត្តឲ្យរូបខ្ញុំបាទមានកម្លាំងនឹងធ្វើការនិយាយវីដេអូទៅកាន់ពុកម៉ែបងប្អូនឲ្យបានដឹងចែករំលែករិតតែធំឡើងទូលំទូលាយអញ្ចឹងហើយជាចុងក្រោយនេះផងដែរគឺខ្ញុំបាទសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យសុខសប្បាយសុខភាពល្អទៅណាមកណាជួបតែសុខសុវត្ថិភាពគ្រប់ក្រុមគ្រួសារសូមអរគុណសូមជម្រាបលាបាយបាយចិត្តដែលធ្លាប់ល្អពីមុនពេលនេះគ្មានឡើយចិត្តបាបរឹងបងហាញកាយប្រៃចិត្តខ្ញុំ